សំឡេងព្រះត្រៃបិដកខ្មែរតពលេខ101ចតថាបណ្ណាសកេជានុសោនិវៈគោអធម្មោចៈភិក្ខវេវេទិតពោធម្មោចៈអនត្ថោចៈវេទិតពោអត្ថោចៈអធម្មញ្ញចៈវិទិត្វាធម្មញ្ញចៈអនត្ថញ្ញចៈវិទិត្វាអត្ថញ្ញចៈយថាធម្មោយថាអត្ថោតថាបដិបច្ចិតប្យន្តេខណ្ឌកោលុខោឥមាសៈភគវតាសង្ឃតេនឧទេសសៈឧទត្ថសៈវថារេណអត្ថាងអវិភត្តសៈវថារេណអត្ថាងវិភជាយតេខណ្ឌអថខោតេសាំងភិក្ខុទាំងអេតតេហោសេអាយ៉ាងខោអាយស្មាមហាកច្ចាណោសទ្ធោជេវៈសាំងវណ្ណិតោសំភាវិតោចៈវិញ្ញូទាំងសប្រមចារីទាំងបហោតេអាយស្មាមហាកច្ចាណោឥមាសៈភគវតាសង្ឃតេនឧទេសសៈឧទត្ថសៈវិថារេនអត្ថង្អវិភត្តសៈវិថារេនអត្ថង្វិភជីតុងយានុនមេយ៉ាងយេនីយស្មាមហាកច្ចាយណោតេនុបសង្កមិយាមៈឧបសង្កមិត្វាអយស្មានតាំងមហាកច្ចាយតាំងអេតមដ្ឋង្បុច្ឆយាមៈយថាណោអយស្មាមហាកច្ចាយណោព្រះករិសតេតថាណានធិរិសាមតេខណ្ឌទពលេខ101ចតថាបណ្ណាសសកៈជានុសោនៃវៈមនាលភិក្ខុទាំងឡាយសភាវៈមិនមែនធរនឹងធរភិក្ខុក៏បីដឹងសភាវៈមិនមែនប្រយោជន៍នឹងប្រយោជន៍ក៏ភិក្ខុក៏បីដឹងនោះបានដឹងនៅសភាវៈមិនមែនធរនឹងធរបានដឹងនៅសភាវៈមិនមែនប្រយោជន៍នឹងប្រយោជន៍ធរយ៉ាងណាប្រយោជន៍យ៉ាងណាក៏បីប្រណិប័តតាមចុះយ៉ាងនោះចុះខណ្ឌភិក្ខុអង្គណានោក៏បីចែករលែកនៅអត្ថន័យឧទេសនេះដែលព្រះមានព្រះភិក្ខុទ្រង់សម្ដែងហើយដោយសង្ខេបមិនចែករលែកនៅអត្ថដោយពឹសស្ដាឲ្យពឹសស្ដាបានខណ្ឌគ្រានោះឯងភិក្ខុទាំងនោះមានសេចក្តីត្រិះរិះដូច្នេះថាព្រះមហាកច្ចាយណៈដ៏មានអាយុនេះព្រះសាស្តាទ្រង់សរសើរហើយទាំងពួកសកព្រហ្មចារីបុគ្គលជាអ្នកប្រាជ្ញក៏សរសើរហើយដែរតែមានតែព្រះមហាកច្ចាយណៈដ៏មានអាយុទើបអាចចែករលែកនៅអត្ថន័យឧទេសនេះដែលព្រះមានព្រះភិក្ខុទ្រង់សម្ដែងហើយដោយសង្ខេបមិនបានចែករលែកនៅអត្ថដោយពឹសស្ដាឲ្យពឹសស្ដាបានបើដូច្នោះគួរតែយើងទាំងអស់គ្នាចូលទៅរកព្រះមហាកច្ចាយណៈដ៏មានអាយុនោះចូលទៅដល់ហើយក៏បីសាកសួរនៅសេចក្តីនោះនឹងព្រះមហាកច្ចាយណៈដ៏មានអាយុព្រះមហាកច្ចាយណៈដ៏មានអាយុនឹងព្យាករដល់យើងទាំងឡាយយ៉ាងណាយើងទាំងអស់គ្នានឹងចាំទុកនៅរឿងនោះយ៉ាងនោះខណ្ឌទពលេខ102សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោទ្វាតសមោភិគូអថខោតេភិក្ខុយេនីយស្មាមហាកច្ចាយណោតេនុបសង្កមង្សោឧបសង្កមិត្វាអយស្មតាមហាកច្ចាយនេនសទ្ធិងសមោទិង្សោសមោទិនិយ៉ាងកថាងសារានិយ៉ាងវិទេសារេត្វាអេកមន្តាំងនិស័យទិង្សោខានអេកមន្តាំងនិសណ្ណាខោតេភិក្ខុអយស្មន្តាំងមហាកច្ចាយនេនអេតតវោចងអ៊ីទាំងខោណូអាវុសោកច្ចាយណភគវាសង្ឃតេនឧទេសាឧទិសិតវាវថារេនអត្ថាងអវិភជិតវា
ឧថាយាសនាវិហិរាងបវិទ្ធោអធម្មោចៈភិក្ខវេវេទិតាពោធម្មោចៈអនាថោចៈវេទិតាពោអថោចៈអធម្មញ្ញចៈវិទិទ្ធវាធម្មញ្ញចៈអនាថញ្ញចៈវិទិទ្ធវាអថញ្ញចៈយថាធម្មោយថាអថោតថាបដិបច្ចិតាប្យន្តេខន្តេសង្ឃោអាវុសោអមហាកង្អចរបកន្តាសភគវៈតោអេតតេហោសេតពលេខ102សតន្តបិដកអង្គុត្តរនិកាយទស្សកនិបាតទ្វាទស្សមភិបិដកខ្មែរខ្សែទី51លំដាប់នោះឯពួកភិក្ខុទាំងនោះចូលទៅរកព្រះមហាកច្ឆេនៈដ៏មានអាយុលុះចូលទៅដល់ហើយក៏ធ្វើសេចក្តីរាក់ទាក់ជាមួយនឹងព្រះមហាកច្ឆេនៈដ៏មានអាយុលុះបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយក៏អង្គុយក្នុងទីសមគួរខណ្ឌលោកភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយក៏បានពោលទៅដឹងព្រះមហាកច្ឆេនៈដ៏មានអាយុដូច្នេះថាមនាលអាវុសោកច្ឆេនៈព្រះមានព្រះភិក្ខុទ្រង់សម្ដែងឡើងនៅឧទ្ទេសនេះឯងដោយសង្ខេបមិនបានចែករលែកនៅអត្តដោយពុស្ដាដល់យើងទាំងឡាយស្រាប់តែក្រោកចាកអាសនៈហើយយាងចូលទៅកាន់វិហារថាមនាលភិក្ខុទាំងឡាយសភាវៈមិនមែនធរក្តីធរក្តីភិក្ខុក៏បីដឹងសភាវៈមិនមែនប្រយោជន៍ក្តីប្រយោជន៍ក្តីភិក្ខុក៏បីដឹងពាក្យបញ្ចូលថ្មីទាំងអស់បាត់លុះបានដឹងនៅសភាវៈមិនមែនធរនិងធរបានដឹងនៅសភាវៈមិនមែនប្រយោជន៍និងប្រយោជន៍ហើយធរយ៉ាងណាប្រយោជន៍យ៉ាងណាក៏បីប្រតិបត្តិតាមយ៉ាងនោះចុះខានមនាលភិក្ខុទាំងឡាយកាលព្រះមានព្រះភិក្ខុជៀសចេញទៅមិនយូរប៉ុន្មានយើងទាំងអស់គ្នានោះក៏មានសេចក្តីត្រេះរិះដូច្នេះថាទំព័រលេខ103ចតុថាបណ្ណាសកេជានុសោនៃវៈគោអិទាំងខោនោអាវុសោភគវាសង្ខតេអ្នកឧទេសាំងឧទិសិត្វាវុថារេអ្នកអថាងអវិភជិត្វាឧថាយាសនាវិហិរាំងបវុថោអធម្មោចៈភិក្ខវេវេទិតាពោធម្មោចៈអនាថោចៈវេទិតាពោអថោចៈអធម្មញ្ញចៈវិទិទ្ធវាធម្មញ្ញចៈអនាថញ្ញចៈវិទិទ្ធវាអថញ្ញចៈយថាធម្មោយថាអថោតថាបដិបច្ចិតប្យន្តេខណ្ឌកោនុខោអ៊ីមេសៈភគវតាសង្ខតេនៈឧទេសាសៈឧទដ្ឋាសៈវុថារេនៈអថាងអវិភតាសៈវុថារេនៈអថាងវិភជ្ជយតេខន្តេសាំងនោអាវុសោអមហាកាំងអេតតេហោសេអយ៉ាងខោអាយស្មាមហាកច្ឆេណោសទ្ធោចេវៈសាំងវណ្ណេតោសម្ភាវិតោចៈវិញ្ញូនងសប្រមចារីនងបហោតេតុពលេខ103ចតុថបណ្ណាសកៈជានុសោនៃវៈមនាលអាវុសោទាំងឡាយព្រះមានព្រះភិក្ខុទ្រង់សម្ដែងឡើងនៅឧទ្ទេសនេះឯងដោយសេចក្តីសង្ខេបមិនចៃរលែកនៅអត្តដោយសេចក្តីពុស្ដាដល់យើងទាំងឡាយសោះក៏ស្រាប់តែក្រោកចាកអាសនៈហើយយាងចូលទៅកាន់វិហារថាមនាលភិក្ខុទាំងឡាយសភាវៈមិនមែនធរនិងធរភិក្ខុក៏បីដឹងសភាវៈមិនមែនប្រយោជន៍និងប្រយោជន៍ភិក្ខុក៏បីដឹងពាក្យបញ្ចូលថ្មីទាំងអស់បាទលោកបានដឹងនៅសភាវៈមិនមែនជាធរនិងធរផងបានដឹងនៅសភាវៈមិនមែនជាប្រយោជន៍និងប្រយោជន៍ហើយប្រយោជន៍ផងហើយធរយ៉ាងណាប្រយោជន៍យ៉ាងណាក៏បីប្រតិបត្តិតាមយ៉ាងនោះចុះខានភិក្ខុអង្គណានោះក៏បីចែករលែកនៅអត្តនៃឧទេសនេះដែលព្រះមានព្រះភិក្ខុទ្រង់សម្ដែងឡើងហើយដោយសង្ខេបមិនបានចែករលែកនៅអត្តដោយពុស្ដាឲ្យពុស្ដាបានខានមនាលអាវុសោកាលពួកយើងទាំងនោះ
មានសេចក្តីត្រេះរិះដូច្នេះថាព្រះមហាកច្ឆាយនៈដ៏មានអាយុអង្គនេះឯងព្រះសាស្តាទ្រង់សរសើរហើយទាំងពួកសកព្រហ្មចារីបកគលជាអ្នកប្រាជ្ញក៏សរសើរហើយដែរទំព័រលេខ104សតន្តបិដកេអង្គុត្តរនិកាយសតសកនិបាតោអាយស្មាមហាកច្ឆាយនោអិមាសភគវាសង្ឃតេអ្នកឧទេសាសៈឧទថាសៈវដ្ឋារេអ្នកអដ្ឋាងអវិភត្តាសៈវដ្ឋារេអ្នកអដ្ឋាងវិភជីតុងជានុអ្នកមេយ៉ាងយេនេយស្មាមហាកច្ឆាយនោតេនុប្រសង្កមយាមៈឧបសង្កមិត្តវាអយស្មានតាំងមហាកច្ឆាយនាងអេតមដ្ឋាងបុច្ឆយាមៈយថាណោអយស្មាមហាកច្ឆាយនោព្យាករិសតិតថានាងធិរិយាធិរិសាមាតិវិភជតាយស្មាមហាកច្ឆាយនោតេខានសិយថាបេអាឧសោបុរិសោសារតិកោសារកវេស័យសារបរិយេសណងចរមេនោមហតោរុខសៈតថតោសារវៈតោអតកមេវៈមូលៈអតកមៈខន្ធាំងសាខាបឡាសេសារាំងបរិយេសិតពាំងមញ្ញយៈអេវង្សសំបតៈមិទាំងអយស្មានតានាងសដ្ឋរិសម្មុខៃភូតេទពលេខ104សតន្តបិដកអង្គុត្តរនិកាយទសកនិបាតមានតែព្រះមហាកច្ឆាយនៈដ៏មានអាយុទើបអាចចែករលែកទៅអត្តនៃឧទេសនេះដែលព្រះមានព្រះភាកទ្រង់សម្ដែងឡើងហើយដោយសង្ខេបមិនចែករលែកនៅអត្តដោយពុស្ដាឲ្យពុស្ដាបានបើដូច្នោះគួរតែយើងទាំងអស់គ្នាចូលទៅរកព្រះមហាកច្ឆាយនៈដ៏មានអាយុលុះចូលទៅដល់ហើយក៏បីសួរនៅសេចក្ដីនោះនឹងព្រះមហាកច្ឆាយនៈដ៏មានអាយុព្រះមហាកច្ឆាយនៈដ៏មានអាយុនឹងព្យាករដល់យើងទាំងឡាយយ៉ាងណាយើងទាំងអស់គ្នានឹងចាំទុកនៅសេចក្តីនោះយ៉ាងនោះសូមព្រះមហាកច្ឆាយនៈដ៏មានអាយុចែករលែកពាក្យបញ្ចូលថ្មីនៅសេចក្តីនោះបាត់ខានព្រះមហាកច្ឆាយនៈតបថាមនាលអាវុសោទាំងឡាយដោយបរោះត្រូវការដោយក្លំឈើស្វែងរកក្លំឈើត្រាច់ទៅស្វែងរកក្លំឈើកាលបើឈើធំមានក្លំថិតនៅពាក្យបញ្ចូលថ្មីចំពោះមុខបាត់ក៏ដំឡងគល់ដំឡងដើមហើយសម្គាល់ថាគួរស្វែងរកក្លំត្រង់មេឃនិងសន្លឹកទៅវិញយ៉ាងណាមិញសេចក្តីប្រៀបធៀបក៏យ៉ាងនោះកាលព្រះសាស្តាគង់នៅចំពោះមុខនៃលោកនៃលោកមានអាយុទាំងឡាយទំព័រលេខ105ចតុថាបណាសកេជានុសោនៃវគោតាំងភគវន្តាំងអតិសិទ្ធាអមហេឯតមត្ថាងបដិបុច្ឆេតាពាំងមញ្ញថាលយងមួយមួយអោចុចមួយមញ្ញេថាខានមគ្គចុចមួយមញ្ញយាថាខានខានសោហេអាវុសោភគវាជាអ្នកជានិតិបាសាងបាសតិចក្ខុភូតោញាណភូតោធម្មភូតោប្រមភូតោវតាបវតាអតាសនន្េតាអមតាសតេតាធម្មសាមីតថាកតោខន្ធសោជេវៈបនេតាសៈកាលោអាហោសេយ៉ាងតមហេភគវន្តាំងយេវៈឧបសង្កមិត្តវៈអេតមដ្ឋាងបុច្ឆយាថាយថាណោភគវាព្យាករយៈតថានាងធិរិយាថាតេខន្ធអធិវុសោកច្ឆាយនៈភគវាជានាងជានិតិបាសាងបាសតិចក្ខុភូតោញាណភូតោធម្មភូតោប្រមភូតោវត្តាបវត្តាអត្ថសន្និន្នតាអមតាសតិតាធម្មសាមីតថាកតោខណ្ឌទំព័រលេខ105ចតុថាបណាសកៈជានុសោនៃវៈ
លោកទាំងឡាយក៏រំលងព្រះមានព្រះភិអង្គនោះហើយមកសម្គាល់នៅសេចក្តីដែលត្រូវសួរនោះនឹងយើងវិញខានមនាលអាវុសោទាំងឡាយសេចក្តីពិតថាព្រះមានព្រះភិអង្គនោះទ្រង់ជ្រាបនៅហេតុដែលគួរជ្រាបទ្រង់ឃើញនៅហេតុដែលគួរឃើញព្រះតថាគតមានចក្ខុកើតហើយមានញាណកើតហើយមានធម៌កើតហើយមានសភាពជាបកគលប្រសើរជាអ្នកស្ដីថាជាអ្នកព្រានប្រដៅអ្នកចងល់បង្ហាញនៅប្រយោជន៍អ្នកឲ្យនៅព្រះនិព្វានម្ចាស់ធម៌ម្ចាស់ព្រោះធម៌ខានអើកាលនោះជាកាលសំគួរដល់ព្រះតថាគតអង្គនោះហើយអ្នកទាំងឡាយក៏បីចូលទៅកល់ព្រះមានព្រះភិក្ខុហើយសួរនៅសេចក្តីនោះចុះព្រះមានព្រះភិក្ខុទ្រង់ព្យាករដល់យើងរាល់គ្នាយ៉ាងណាអ្នកទាំងឡាយក៏បីចាំនៅសេចក្តីនោះយ៉ាងនោះចុះខានមនាលកច្ចាយណៈដ៏មានអាយុព្រះមានព្រះភិក្ខុទ្រង់ជ្រាបនៅហេតុដែលគួរជ្រាបទ្រង់ឃើញនៅហេតុដែលគួរឃើញតាមពិតព្រះតថាគតមានចក្ខុកើតហើយមានញាណកើតហើយមានធម៌កើតហើយជាបុគ្គលប្រសើរជាអ្នកស្ដីថាអ្នកព្រានប្រដៅអ្នកចងអល់បង្ហាញនៅប្រយោជន៍អ្នកឲ្យនៅព្រះនិព្វានម្ចាស់ព្រោះធរខានជាបន្តទៅទៀតនេះសូមអានប្រកេនជូនទៅមេតិការឿងចាប់ពីទំព័រលេខ107ខាងផ្នែកភាសាបាលីប្រកេនជូនជាបន្តពីទំព័រ107ដល់114មហាកច្ចាណាសវដ្ឋារេណអដ្ឋាសវិភជនកថាពីទំព័រ115ដល់ទំព័រ117អធម្មធម្មាណដ្ឋដ្ឋកថាពីទំព័រ118ក្នុងទំមួយទំព័រនេះតិវិធៈហេតុកៈទស្សអសុអកុសលកម្មបថាកម្មបថកថាពីទំព័រលេខ119ដល់ទំព័រ121សបរកមនកថាមកថាទំព័រ122 5មនាសោជយបញ្ញាបណកថាទំព័រ123ដល់ទំព័រ134អរិយសវិទយេសោជយកថាទំព័រ135ដល់138ថាណដ្ឋានកថាទំព័រ139ដល់ទំព័រ145អដ្ឋានេបរិកម្មកថាទំព័រ146សន្ទរវគ្គោតតិយោសស្វាជាសាធុកថាទំព័រ147អរិយធម្មាអ្នករយៈធម្មកថាទំព័រ147ដតាលកុសលាកុសលកម្មកថាទំព័រ148អដ្ឋានដ្ឋកថាទំព័រ149ធម្មកថាទំព័រ149ដតាលសាសវាណាសវកថាទំព័រ150សាវជាអ្នកវជ្ជធម្មកថាទំព័រ151តបនិយាតបនិយកថាមកថាទំព័រ151ដដែលអាចរិយគាមិអបច្ចយគាមិកថាមកថាទំព័រ152សុខត្រយធម្មកថាទំព័រ153ទុក្ខវិបាកសុខវិបាកធម្មកថាទំព័រ154ចតុថាបណាសកេសេដ្ឋវគ្គោចតុថោទំព័រ154ដដែលរយៈមគ្គកថាទំព័រ154ដដែលកណ្ណហមគ្គសុខមគ្គកថាទំព័រ155សទ្ធមាសទ្ធមគ្គកថា
ទំព័រ155ដដែលសពរិស័កធម្មាសពរិស័កធម្មកថាទំព័រ156ឧបាទេតាពីឧបាទេតាពៈធម្មកថាទំព័រ156ដដែលអាសេវិតាពីនាសេវិតាពៈធម្មកថាទំព័រ157ភិវេតាពៈធម្មកថាទំព័រ157ដដែលពហុលីកាតាពីពហុលីកាតាពៈធម្មកថាទំព័រ158មិនអនុសិតាពីនានុសារិតាពៈធម្មកថាទំព័រ159សច្ឆេកាតាពីសច្ឆេកាតាពៈធម្មកថាទំព័រ160សេវិតាពីសេវិតាពៈវគោបញ្ចមោទំព័រ160ដដែលអសេវិតាពៈសេវិតាពៈបុគ្គលកថាទំព័រ161ដល់ទំព័រ162អភជីតាពៈភជីតាពៈបុគ្គលាតិកថាទំព័រ163បញ្ចមបណ្ណាសកេបឋមវគ្គោបឋមោទំព័រ163ដដែលតៈសហិធម្មេហិធម្មេហិសមញ្ញាកតបុគ្គលៈកថាមានរហូតដល់ទំព័រ166ដល់168តៈសហិទំព័រ169តសហិធម្មិហិសមញ្ញាកតមេតុគិមកថាដល់ទំព័រ170គុតទំព័រ170គុតដដែលនេះដែរគឺតសហិធម្មិហិសមញ្ញាកតឧបាសិកាកថារហូតដល់ទំព័រ171ចុងក្រោមបង្អស់ទំព័រ172សង្ខសបតិបរិយាយៈធម្មកថាទំព័រ179ដល់185កម្មន្តសន្តោសភាបតិកថាទំព័រ186ដល់ទំព័រ191កម្មន្តសម្បតិកថាទំព័រ192កម្មន្តសន្តោសភាបតិកថាទំព័រ194កម្មន្តសម្បតិកថាទំព័រ197ដល់ទំព័រ200គុតភាវេតពៈមេតាចេតោវិមុតជាតិកថាសូមអានប្រគេនជូននៅទំព័រភាសាខ្មែរចាប់ពី101ដោយសារតែយើងគ្មានទំព័រ101គឺចាប់ដើមអានពីទំព័រ107ទៅពីទំព័រ107ដល់114ពោលអំពីការចែកនៅអត្តដោយពុស្ដានៃព្រះមហាកច្ឆាណៈទំព័រ115ដល់117ពោលអំពីសភាពមិនមែនធនជាធរទាំងសភាពមិនជាប្រយោជន៍និងជាប្រយោជន៍ទំព័រ118ពោលអំពីអកុសលកម្មបទ10មានហេតុ3ក្នុង11ទំព័រ119ដល់ទំព័រ121ពោលអំពីធម៌ប្រកបដោយការកែត្រឡប់បានទំព័រ122ពោលអំពីការបញ្ញត្តិនៃការស្អាតរបស់ពួកព្រាហ្មណ៍ទំព័រ123ដល់134ពោលអំពីការស្អាតក្នុងអរិយវិន័យទំព័រ135ដល់ទំព័រ139អុតិពលអំពីទីគួសម្រាប់ផលនិងមិនគួសម្រាប់ផលនៃអុតិសទានទំព័រ139ដល់145ពលអំពីបរិកបៈសម្រាប់ផលក្នុងទីមិនគួទំព័រ146សុន្ទរវគ្គទី3ទំព័រ146ដដែលពលអំពីកម្មល្អនិងកម្មអាក្រក់ទំព័រ147ពោលអំពីអរិយធម៌និងអនរិយធម៌ទំព័រ147ដដែលពោលអំពីកុសលកម្មនិងអកុសលកម្ម
ទំព័រ148ពោលអំពីធម៌និងអធម៌ទំព័រ149ពោលអំពីធម៌និងអធម៌ទំព័រ149ដដែលពោលអំពីសាសវៈធម៌និងអនាសវៈធម៌ទំព័រ150ពោលអំពីសាវច្ចៈធម៌និងអនវច្ចៈធម៌ទំព័រ151ពោលអំពីតបនិយធម៌និងអតបនិយធម៌ទំព័រ151ដដែលពោលអំពីអាចយៈគាមិធម៌និងអបច្ចយៈគាមិធម៌ទំព័រ152ពោលអំពីទុក្ខរយៈធម៌និងសុខតរយៈធម៌ទំព័រ153ពោលអំពីទុក្ខវិបាកធម៌និងសុខវិបាកធម៌ទំព័រ154ចតុថាបណាសកេសេធវៈទី4ទំព័រ154ដដែលពោលអំពីអរិយមគ្គនិងអនរិយមគ្គទំព័រ154ដដែលពោលអំពីកណ្ណហមគ្គនិងសុគមគ្គទំព័រ155ពោលអំពីសទ្ធមនិងអសទ្ធមទំព័រ155ដដែលពោលអំពីសប្បុរិសធម៌និងអសប្បុរិសធម៌ទំព័រ156ពោលអំពីឧបាទេតវៈធម៌និងអនុបាទេតវៈធម៌ទំព័រ156ដដែលពោលអំពីអសេវិតវៈធម៌និងអនាសេវិតវៈធម៌ទំព័រ157ពោលអំពីភាវេតវៈធម៌និងអភាវេតវៈធម៌ទំព័រ157ដដែលពោលអំពីពហុលៃកាតវៈធម៌និងអពហុលៃកាតវៈធម៌ទំព័រ158ពោលអំពីអនុសរិតវៈធម៌និងអនានុសរិតវៈធម៌ទំព័រ159ពោលអំពីសច្ចិកាតវៈធម៌និងអសច្ចិកាតវៈធម៌ទំព័រ160សេវិតវៈវគ្គទី5ទំព័រ160ដដែលពោលអំពីអសេវិតវៈបុគ្គលនិងសេវិតវៈបុគ្គលទំព័រ161ដល់162ពោលអំពីអភជីតវៈបុគ្គលនិងអភជីតវៈបុគ្គលជាដើមទំព័រ163បញ្ចមៈបណ្ណសកៈបឋមវគ្គទី1ទំព័រ163ដដែលរហូតដល់ទំព័រ166និង168ពោលអំពីបុគ្គលប្រកបដោយធម៌10ប្រការទំព័រ169ទំព័រ170ពោលអំពីមេត្តក្រៀមប្រកបដោយធម៌10ប្រការទំព័រ170 171 171ដដែលពោលអំពីឧបាសិកាប្រកបដោយធម៌10ប្រការទំព័រ172ដល់178ពោលអំពីធម៌ជាហេតុនៃសេចក្តីរន្ធត់ទំព័រ179ដល់185ពោលអំពីសន្តោសព្យាបតិវិបត្តិគឺទោសនៃកម្មទំព័រ186ពោលអំពីសម្បត្តិនៃកម្មទំព័រ192ដល់193ពោលអំពីសន្តោសព្យាបតិនៃកម្មទំព័រ194ដល់ទំព័រ194ដល់ទំព័រ196ដល់ទំព័រ196ពោលអំពីសម្បត្តិនៃកម្មទំព័រ197ដល់ទំព័រ200គុណពោលអំពីចេតោមេត្តាចេតោវិមុតជាដើមដែលគួរចម្រើនទំព័រលេខ106សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោសោជេវៈបនេតាសៈកាឡោអាហោសេយ៉ាងមយ៉ាងភគវន្តាំងយេវៈឧបសង្កមិត្វៈបេតមដ្ឋាងបុច្ឆយាមៈយថាណោភគវិជាករិយៈតថានាងធិរិយាមៈ
ខានអបិជាយស្មាមហាកច្ចាយណោសទ្ធោជេវៈសង្វនិតោសម្ភាវិតោចៈវិញ្ញូនងសៈប្រមចារីនងបហោតេអយស្មាមហាកច្ចាយណោអិមសៈភគវតាសង្ឃតេនឧទេសសៈអុតតថាសវថារេណអថាងអវិភតាសៈវថារេណអថាងវិភជីតងវិភជាតាយស្មាមហាកច្ចាយណោអកឫកត្វាតេលយងមួយខានតេណហាវុសោសនាថាសាធុកੰងមនៈសិករោថាភិសិសាមិតេខានអេវមាវុសោតេខោតេភិក្ខុអាយស្មតោមហាកច្ចាយណសៈបច្ចសោសង្ខានអាយស្មមហាកច្ចាយណោអេតតេវុចៈយ៉ាងខោនោអាវុសោភគវាសង្ឃតេណេឧទេសាងឧតិសិទ្ធ្វាវថារេណេអថាងអវិភជីត្វាលយោមួយឲ្យចុចមួយអកឫកតវាតេខានមចុចមួយអកឫងកតវាតេខានតពលេខ106សតន្តបិដកអង្គតរនិកាយទស្សកនិបាតកាលនោះជាកាលសំគួរដល់ព្រះតថាគតអង្គនោះហើយយើងទាំងឡាយក៏បីចូលទៅគាល់ព្រះមានព្រះភិយឲ្យសួរនៅសេចក្តីនោះចុះព្រះមានព្រះភិយទ្រង់ព្យាករទាំងឡាយយ៉ាងណាយើងទាំងឡាយក៏បីចាំទុកនៅសេចក្តីនោះយ៉ាងនោះចុះខានចំណែកខាងព្រះមហាកច្ចាយណៈដ៏មានអាយុព្រះសាស្តាទ្រង់សរសើរហើយទាំងពួកសកព្រហ្មចារីបុគ្គលជាអ្នកប្រាជ្ញក៏សរសើរហើយដែរមានតែព្រះមហាកច្ចាយណៈដ៏មានអាយុទើបអាចចែករលែកនៅអត្ថន័យសេចក្តីនេះដែលព្រះមានព្រះភិយទ្រង់សម្ដែងឡើងហើយដោយសង្ខេបបញ្ចែករលែកនៅអត្ថដោយពុស្ដាឲ្យពុស្ដាបានសូមព្រះមហាកច្ចាយណៈដ៏មានអាយុកុំបង្អែបង្អង់ឡើយចែករលែកពាក្យបញ្ចូលថ្មីសេចក្តីបាត់ទៅចុះខានបើដូច្នោះអ្នកទាំងឡាយចូលស្ដាប់ចូលធ្វើទុកក្នុងចិត្តឲ្យប្រពៃចុះខ្ញុំនឹងសម្ដែងខានពួកភិក្ខុទាំងនោះទទួលស្ដាប់នៅថេរវិចាររបស់ព្រះមហាកច្ចាយណៈដ៏មានអាយុថាករណាអាវុសោខានព្រះមហាកច្ចាយណៈដ៏មានអាយុពោលដូច្នេះថាមនាលអាវុសោទាំងឡាយព្រះមានព្រះភិយទ្រង់សម្ដែងឡើងនៅឧទេសដោយសង្ខេបបានបានចែករលែកនៅអត្ថដោយពុស្ដាដល់យើងទាំងឡាយតពលេខ207ចតថបណ្ណាសកេជានុសោនិវៈគោឧថាយាសនាវិហិរังបវត្តោអធម្មោចៈភិក្ខវេវេតិតាពោធម្មោចៈអនត្ថោចៈវេតិតាពោអត្ថោចៈអធម្មញ្ញៈវិទិត្វាធម្មញ្ញៈអនត្ថញ្ចវិទិត្វាអត្ថញ្ចយថាធម្មោយថាអត្ថោតថាបដិបច្ចិតប្យន្តិខានកតមោចាវុសោអធម្មោកតមោចៈធម្មោកតមោចៈអនត្ថោកតមោចៈអត្ថោខានបាណាតិបាតោអាវុសោអធម្មោបាណាតិបាតោវេរមនីធម្មោយេចបាណាតិបាតបច្ចយាអនេកេបាបកាអកុសលាធម្មវិសម្ភវន្តិអយ៉ាងអនត្ថោបាណាតិបាតាវេរមនីបច្ចយាចៈអនេកេកុសលាធម្មវិភាវនីបរិបរង្កេឆន្តិអយ៉ាងអថោខានអតិនីទិនាងអាវុសោតអធម្មោអតិនីទិនាវេរមនីធម្មោតពលេខ107ចតថបណ្ណាសកៈជានុសោនិវៈក៏ស្រាប់តែក្រោកចាកអាសនៈហើយយាងចូលទៅកាន់វិហារថាមនាលភិក្ខុទាំងឡាយសភាវៈមិនមែនធរនឹងធរភិក្ខុក៏បីដឹងសភាវៈមិនមែនប្រយោជន៍នឹងប្រយោជន៍ក៏ភិក្ខុក៏បីដឹងលុះបានដឹងនៅសភាវៈមិនមែនធរ
និងធរបានដឹងនៅសភាវៈមិនមែនប្រយោជន៍និងប្រយោជន៍ហើយធរយ៉ាងណាប្រយោជន៍យ៉ាងណាក៏បីប្រតិបត្តិយ៉ាងនោះចុះខានមន្ទីរអាវុសោទាំងឡាយចុះសភាវៈមិនមែនធរតើដូចម្តេចធរតើដូចម្តេចសភាវៈមិនមែនប្រយោជន៍តើដូចម្តេចប្រយោជន៍តើដូចម្តេចខានមន្ទីរអាវុសោទាំងឡាយការសម្លាប់សត្វមិនមែនធរទេកិរិយាវាចាការសម្លាប់សត្វជាធរឯធរដាក់ទាំងឡាយណាជាអកុសលដល់លិមួកច្រើនកើតឡើងព្រោះបច្ច័យគឺការសម្លាប់សត្វនេះជាសភាវៈមិនមែនប្រយោជន៍ទេធរទាំងឡាយជាកុសលច្រើនរំលែកដល់នឹងការបរិបោដោយភាវនាព្រោះបច្ច័យគឺវាកិរិយាវាចាការសម្លាប់សត្វនេះទើបជាប្រយោជន៍ខណ្ឌការកាន់យកនៅទ្របដែលគេមិនបានឲ្យមិនមែនជាធរកិរិយាវាចាការកាន់យកនៅទ្របដែលគេមិនបានឲ្យទពលេខ108សុតន្តបិដកេអង្គុត្តរនិកាយសៈទសកនិបាតោយេចអតិនេទាណបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តេអយ៉ាងអណត្ថោអតិនេទានាវេរមណីបច្ចយាចអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តេអយ៉ាងអត្ថោខានកាមេសោមិឆាចារោអាវុសោអធម្មោកាមេសោមិឆាចារាវេរមណីធម្មោយេចកាមេសោមិឆាចារបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តេអយ៉ាងអនត្ថោខានកាមេសោមិឆាចារាវេរមណីបច្ចយាចៈអនេកេកុសលាធម្មាភាវនាបរិបរិកេឆន្តេអយ៉ាងអត្ថោខានមុសាវាទោអាវុសោអធម្មោមុសាវាទាវេរមណីធម្មោយេចៈមុសាវាទបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តេអយ៉ាងអនត្ថោទពលេខ108សតន្តបិដកអង្គុត្តរនិកាយទសកនិបាតជាធរឯធរទាំងឡាយណាជាអកុសលដល់លិមួកច្រើនរមែងកើតឡើងព្រមព្រោះបច្ច័យគឺការកាន់យកនៅទ្របដែលគេមិនបានឲ្យនេះមិនមែនប្រយោជន៍ធរទាំងឡាយជាកុសលច្រើនរមែងដល់នឹងការបរិបោដោយភាវនាព្រោះបច្ច័យគឺកិរិយាវាចាការកាន់យកនៅទ្របដែលគេមិនបានឲ្យនេះជាប្រយោជន៍ខណ្ឌមនាលអាវុសោទាំងឡាយការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមិនមែនជាធរទេកិរិយាវាចាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយជាធរធរទាំងឡាយណាជាកុសលដល់លិមួកច្រើនរមែងកើតឡើងព្រមព្រោះបច្ច័យគឺការប្រព្រឹត្តខុសក្នុងកាមទាំងឡាយនេះមិនមែនជាប្រយោជន៍ខណ្ឌធរទាំងឡាយជាកុសលច្រើនរមែងដល់នៅការបរិបោដោយភាវនាព្រោះបច្ច័យគឺកិរិយាវាចាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយនេះទើបជាប្រយោជន៍ខណ្ឌមនាលអាវុសោទាំងឡាយការពូលនៅពាក្យកុហកមិនមែនជាធរកិរិយាវាចាការពូលពាក្យកុហកជាធរឯធរទាំងឡាយណាជាអកុសលដល់លិមួកច្រើនរមែងកើតឡើងព្រមព្រោះបច្ច័យគឺការពូលនៅពាក្យកុហកនេះមិនមែនជាប្រយោជន៍ទេទពលលេខ109ក្នុងបិដកលេខ51ចតថាបណាសកេជានុសោនៃវគ្គោមុសាវាទាវេរមណីបច្ចយាចអនេកេកុសលាធម្មាភាវនាបរិបរង្កឆន្តេអយ៉ាងអត្ថោខានបិសនាវាចាអាវុសោអធម្មោបិសនាយៈវាចាយៈវេរមណីធម្មោ
យេចៈបិសោណាវិចាបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តិអាយ៉ាងអនាថោបិសោណាយៈវិចាយៈវេរមណីបច្ចយាអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តិអាយ៉ាងអថោខានបរុសាយៈបរុសាវិចាអាហុសោអធម្មោបរុសាយៈវិចាយៈវេរមណីធម្មោយេចៈបរុសាយៈវិចាយៈអនេកេបាបកាអកុសលាធម្មាសម្ភវន្តិអាយ៉ាងអនាថោបរុសាយៈវិចាយៈវេរមណីបច្ចយាចអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តិអាយ៉ាងអថោខន្ធសម្ភពលាបោអាវុសោអធម្មោសម្ភពលាបោវេរមណីធម្មោយេចៈសម្ភពលាបបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តិទុពលេខ109ចតុថាបណ្ណាសកៈជានុសោនិវៈធរទាំងឡាយជាកុសលច្រើនរមែងដល់លើការបរិបោដោយភាវនាព្រោះបច្ច័យគឺកិរិយាវាចាការពោលពាក្យកុហកនេះជាប្រយោជន៍ខណ្ឌម្រាលអវុសោទាំងឡាយសំដីញុះញង់មិនមែនជាធរកិរិយាវាចាសំដីញុះញង់ជាធរឯធរទាំងឡាយណាជាអកុសលដល់លិមកច្រើនរមែងកើតឡើងព្រមព្រោះបច្ច័យគឺសំដីញុះញង់នេះមិនមែនជាប្រយោជន៍ធរទាំងឡាយជាកុសលច្រើនរមែងដល់នឹងការបរិបោដោយភាវនាព្រោះបច្ច័យគឺកិរិយាវាចាសំដីញុះញង់នេះទើបជាប្រយោជន៍ខណ្ឌមនាលអាវុសលទាំងឡាយសំដីអាក្រក់មិនមែនជាធរឯធរទាំងឡាយណាជាអកុសលដល់លិមកច្រើនកើតឡើងព្រមដោយបច្ច័យគឺសម្ដីអាក្រក់នេះមិនមែនជាប្រយោជន៍ទេធម៌ទាំងឡាយជាកុសលច្រើនតែដល់នឹងការបរិបោដោយភាវនាព្រោះបច្ច័យគឺកិរិយាវាចាសម្ដីអាក្រក់នេះជាប្រយោជន៍ខណ្ឌមនាលអវុសលទាំងឡាយការពោលពាក្យរួយរាយឥតប្រយោជន៍មិនមែនជាធម៌កិរិយាវាចាការពោលពាក្យរួយរាយឥតប្រយោជន៍ជាធម៌ឯធម៌ទាំងឡាយណាជាអកុសលដល់លិមកច្រើនតែងកើតឡើងព្រមព្រោះបច្ច័យគឺការពោលពាក្យរួយរាយឥតប្រយោជន៍ទុពលេខ110គុតសតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោទ្វាតសមោភាគោអយ៉ាងអនាថោសម្ភពលាបាវេរមនីបច្ចយាចៈអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តិអយ៉ាងអថោខន្ធអភិជាអវុសោអធម្មោអនភិជាធម្មោយេចៈអភិជាបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តិអយ៉ាងអនាថោអភិជាបច្ចយាចៈអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តិអយ៉ាងអថោខន្ធព្យាបាទោអវុសោធធម្មោអព្យាបាទោធម្មោយេចៈព្យាបាទបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តិអយ៉ាងអនថោព្យាបាទបច្ចយាចៈអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តិអយ៉ាងអថោខន្ធខ្សែរឿងទី110សតន្តបិតអង្គុត្តរនិកាយទស្សកនិបាតទ្វាទស្សមភិយនេះមិនមែនជាប្រយោជន៍ធម៌ទាំងឡាយជាកុសលច្រើនរមែងដល់នឹងការបរិបោដោយភាវនាព្រោះបច្ច័យគឺកិរិយាវាចាការពោលពាក្យរួយរាយឥតប្រយោជន៍នេះជាប្រយោជន៍ខណ្ឌមនាលអវុសោទាំងឡាយការសម្លឹងរំពេចចំពោះទ្រពអ្នកដតីមិនមែនជាធម៌ការមិនសម្លឹងរំពេចចំពោះទ្រពអ្នកដតីជាធម៌ឯធម៌ទាំងឡាយណា
ជាអកុសលដល់លិមុខច្រើនតែងកើតឡើងព្រមព្រោះបច្ច័យគឺការសម្លឹងរំពេចចំពោះទ្រពអ្នកដតីនេះមិនមែនជាប្រយោជន៍ធម៌ទាំងឡាយជាកុសលច្រើនតែដល់នឹងការបរិបូរដោយភាវនាព្រោះបច្ច័យគឺការមិនសម្លឹងរំពេចចំពោះទ្រពអ្នកដតីនេះជាប្រយោជន៍ខណ្ឌមនាលអាវុសោទាំងឡាយការចង់ឲ្យគេវិនិច្ឆ័យមិនមែនជាធម៌ការមិនចង់ឲ្យគេវិនិច្ឆ័យជាធម៌ឯធម៌ទាំងឡាយណាជាអកុសលដល់លិមុខច្រើនរមែកកើតឡើងព្រមព្រោះបច្ច័យគឺការចង់ឲ្យគេវិនិច្ឆ័យនេះមិនមែនជាប្រយោជន៍ទេធម៌ទាំងឡាយជាកុសលច្រើនរមែកដល់នឹងការបរិបូរដោយភាវនាព្រោះបច្ច័យគឺការមិនចង់ឲ្យគេវិនិច្ឆ័យនេះទើបជាប្រយោជន៍ខណ្ឌ